Hello បងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីអូខេអ្នកទាំងអស់គ្នាអញ្ចឹងបេះជាធ្វើកាប់ដេតហើយហើយក៏ដូចជាដាក់នៅបងត្រូថ្មីថ្មីក៏ហើយដែរអញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងនេះមានចំណុចថ្មីជាច្រើនដែលខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងយើងទី1យើងមកមើលពីកីឡាករពិសេសសិនដែលគេដាក់ឲ្យយើងថ្ងៃហ្នឹងអញ្ចឹងថ្ងៃហ្នឹង Player of the Week ជាកីឡាករពិសេសហ្នឹងគឺនឹងមានជាកីឡាករដូចជាកីឡាករ Neymar Benzema Thiago Hugo Lloris Henderson và Delete và Delete mau đây mà Delete và cái nạp P đây mình gọi là có màu Porto màu về Italy màu P này Yari Mina phó Everton và cái đôi chiếc là có nó ở score đấy mà Blade Mama Blade Blade D nó ở score đây này nó nè chân hình hà cứ gặp mình Cristiano Ronaldo thì cái nhóm cái tham mình Delete trao mẹn ok anh chân là không đi nè nó nè khơi nên má mà miền một sọ lối thế bọn này nhưng không kém là đó đài đấy nè nó nè អញ្ចឹងអ្នកនរគ្នាបើសិនជាអ្នកនរគ្នាអត់ទាន់មានណេម៉ាអាចចូលមាញ់យកណេម៉ាហើយព្រោះនៅក្នុងនេះល្អមែនតែមានដូចជាបេនសេម៉ាយូកូឡូរីសអីជាដើមបាទមិនត្រឹមតែប៉ុណ្ណោះគេដាក់ Fan Choice Fan Choice របស់អ៊ីតាលីគេមានថាអ្នកនរគ្នាអាចអង្វលបានតាមកាក់ដែលអ្នកនរគ្នាអាចធ្វើបានមានប្រមាណ7យកប៉ុណ្ណឹងទៅដែលមកវិយូនទូគេមានរ៉ូណូមានបឡូទីមានអ៊ីម៉ូបេលេមានបយ៉ាតិចមាននីងឡែននោះមានច្រើនមែនតើគឺ20ក្លឹបតែឯនោះអ្នកនរគ្នាតែរ៉ូណាល់ដូក្នុងនេះ rating រៀងទៀតបាទ rating តែ95ទេព្រោះដងគាត់ចេញមក rating 97អញ្ចឹង rating គាត់រៀងទៀតដែរអ្នកនរគ្នាបាទនេះគឺ fan choice ហើយមួយទៀតគឺ legend ក្នុងនេះគឺដូចជាមិនស្រូវជាខ្លាំងទេមាន Mandy មាន Cafu មាន Toldo មាន Stagovic ក៏ដូចជានឹងកីឡាករ Abati គឺមិនបញ្ហាទេអ្នកនរគ្នាមិនបញ្ហាទេអត់អីទេបាទឯព័ត៌មានមួយទៀតដែលខ្ញុំចង់ប្រាប់អ្នកនរគ្នាគឺតកតងនឹងការអាប់ដេតធំតែម្ដងគឺគណៈមានធ្វើការអាប់ដេតធំនឹងឯងគឺអ្នកនរគ្នាគឺគេនឹងធ្វើការអាប់ដេតនៅថ្ងៃទី13ខែ2នេះឯងអញ្ចឹងថ្ងៃនេះទី6និយាយទៅថ្ងៃពុធអាទិត្យក្រោយហ្នឹងហើយគឺការអាប់ដេតធំតែម្ដងអញ្ចឹងការអាប់ដេតនៅក្នុងនេះគេអត់បញ្ជាក់អីទេគេគ្រាន់តែថានឹងធ្វើការអាប់ដេតក្រុមដូចជានៅជប៉ុននៅថៃអីលីគេចប់មុនហ្នឹងអញ្ចឹងគេមានការក្រុមខ្លះក៏មានការកាត់ចេញកាត់អីអញ្ចឹងអ្នកនរគ្នាអញ្ចឹងគេនឹងប្រាប់ហើយថា3លីគនេះមាន J League 2មាន Thai League ហើយនឹងផោះ Brazil League Serie B នោះគឺគេនឹងធ្វើការកាត់ហ្គេមចេញកាត់ក្រុមចេញតែម្ដងគឺគេអត់ replace នឹងក្រុមថ្មីទេគេអត់ទាន់បញ្ជាក់ដែរអញ្ចឹងនេះគេបានបញ្ជាក់ហើយក្លឹបដែរនឹងត្រូវការដកចេញមានគឺ FC Chifu ហើយក្លឹប Kagoshima United និង PP Rayong គឺ3ក្លឹបហ្នឹងនឹងធ្វើការកាត់ចេញនៅពេលធ្វើការអាប់ដេតធំតែម្ដងគឺអាប់ដេតថ្ងៃ13ខែ2គឺអាទិត្យក្រោយអ្នកនរគ្នាអញ្ចឹងត្រៀមអ្នកនរគ្នាចាំមើលតែមានកីឡាករពិសេសណាខ្លាំងបាល់ខ្មៅខ្លះលាក់ខ្លះគឺយើងចាំមើលតាមនឹងដែរមកអ្វីដែរពិសេសមួយទៀតអ្នកនរគ្នាដែលខ្ញុំចង់ប្រាប់នោះគឺអ្នកនរគ្នាចាំវីដេអូដែលខ្ញុំធ្វើការទុះទីក្របបាល់រវាងបយ៉ាន់ម៉ូនីកនិងស្កាល់ហើយយើងធ្វើយកបយ៉ាន់ម៉ូនីកយកស្កាល់អញ្ចឹងថ្ងៃនេះគេឲ្យយើងហើយគឺយើងទទួលបាន350កាក់ឯណោះបើសំពោះអ្នកដែលយកបយ៉ាន់ម៉ូនីកហើយក៏ដូចជាការមើល live stream គេឲ្យយើងដែរ100កាក់គឺកប់ទ្រីមែនតើថ្ងៃហ្នឹងគឺគេឲ្យអែមមែនតើអ្នកនរគ្នាកប់មែនតើអញ្ចឹងមកខ្ញុំធ្វើការរីស៊ីវតែម្ដងមកកប់មកអញ្ចឹងអ្នកនរគ្នាលោតមែនតើគេឲ្យកប់មែនតើមកចាំ complete ចូលទៅក្នុង pop up កាដូទទួលយកបងប្អូនអូខេអ្នកបងប្អូនអញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងទេគឺលោយមែនទេអ្នកបងប្អូនអញ្ចឹង complete ធ្វើការទៅយកបងប្អូនអញ្ចឹងបើចង់មកប្រើ feature player វិលឲ្យទៅតោះមានកាក់ច្រើនអូខេអញ្ចឹងជួបគ្នាតែប៉ុណ្្នឹងតោះយើងទៅធ្វើការ shut out តែម្ដងអ្នកបងប្អូនអូខេអ្នកនរគ្នាអញ្ចឹងការ shout out ថ្ងៃនេះគឺបានទៅលើ fan Salah ដែលគាត់ comment បានមុនហើយ comment បានច្រើននេះគឺគាត់សួរថាប៉េះយើង update ធំថ្ងៃណាហើយកីឡាករណាខ្លះទៅមាសកីឡាករណាខ្លះទៅខ្មៅអញ្ចឹងអញ្ចឹងអូខេអ្នកនរគ្នាដូចខ្ញុំប្រាប់ក្នុងវីដេអូយើងបញ្ជាក់ម្ដងទៀតគឺថ្ងៃ13នេះឯងនឹងធ្វើការ update ធំតែម្ដងអញ្ចឹងយើងរងចាំទន្ទឹមមើលទាំងអស់គ្នាអូខេអរគុណច្រើនមែនទែនដល់ fan Salah ដែលបាន comment អូខេអញ្ចឹងជួបគ្នានៅវីដេអូបន្ទាប់ bye bye